ียวกาลเกียลแปรงในตราอ้อยอันเปรียมนากาลจีสดักนิยมใส่พิงเรียงจองสมรักอ้อยบานสารปิดสั่งสดาจาปอเลืองกาลอาสักทวเมียงบัดลนอ่องแปรงปดปาได้มาព្រះអញ្ជាជាងឆ្នៃរាជនាថ្វាយពោសັດថាពេញផែនដីក្រហមជាពោឈាមបេះដូងឈៀលពីដើមទ្រូងដោយគ្មានខ្មៃបិណ្ឌពឹងពួងខំប្រាំងជាងនេះគង់រួជីវីជាស្បើយទៅពោសឲ្យទៀនដំរៃសមង្គលបវមាឆ្អិនឆៅត្រូវរៀបនដេញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បាតលោហិតសាច់មន្សង្អាសាញ់ខ្លួនតាំងដូមីតាកាលយ៉ាងវាចាំបរិភោគដាជីវិតមាតារស់វឹងថ្មីផ្លេកពុនរាយកាលជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចូលភ្នួងភ្លើងពុំថាអ្វីឲ្យជាចំណៃអិនព្រាមណាកាលដែលបានត្រាំងជាព្រះពុទ្ធជាកំពូលមកុដក្នុងលោកាពណ៌ទាំង6នេះសោតណាបានមកក្លាយជាឆពនរាំងសី